្លាចរចាឆ្ងាយហើយចោលខ្ញុំឲ្យនៅតែអឯងឯការងទុកវេទនីកនតាលោកាមនុស្សផងនានីមិនដោយរូបខ្ញុំសង្សារតែមួយស្នេហ៍ស្មើជីវិតមិនគួរក្បត់ចិត្តរត់ចោលរៀមរាតាមអង្គវអូនគ្រប់ពេលវេលាគួរតែពំងាអូនអាណិតបងស្អែកលើកជុំនួនហៅអស់ចាំងទុំស្រាប់តែស្រីមុំអូនឆ្លោយថាទេអូនដើរផ្លូវខុសហើយជន់ឈ្លីស្នេហ៍ឲ្យបងខ្មាស់គេស្ទើររត់ចោលស្រុកគេតែងពោលថាប្រងលះបងស្រីរឿងពិតខ្ញុំថ្មីស្រីរត់ចោលប្រុសស្រីមេអំបៅហើលុសំផងស្រីក្បត់ស្នេហ៍ស្មងធ្វើកម្មខ្លួនអារងលះបងស្រីរឿងពិតខ្ញុំថ្មីស្រីរត់ចោលប្រុសស្រីមេអំបៅហើលុកសំផងស្រីក្បត់ស្នេហ៍ស្មងធ្វើកម្មខ្លួនអើយ